ឡានព្រុសបងប្រុសនេះបញ្ហាទី1គឺចាប់នាឡិកាទៅឃើញនឹងបាត់ហ្គាសអស់ហើយបញ្ហាទី2គឺខ្យល់អត់មកមុខទេគឺចេញទៅកញ្ចក់ទោះយើងបញ្ជាយើងសេតក៏ដោយក៏អត់ដំណើរការដែរអញ្ចឹងបញ្ហាគឺឆ្លងម៉ូទ័រហើយយើងដោះអញ្ចឹងត្រូវរើដោះចេញប្របែកយកមកលាងសម្អាតផងហើយនឹងយកម៉ូទ័រមកផ្លាស់ប្ដូរផងព្រោះម៉ូទ័រជួសជុលអត់កើតទេដោយសារម៉ូទ័រវាខូចខូចហើយអត់ដំណើរការអញ្ចឹងពេលយើងដោះប្របែកយកចេញមកឃើញអាស្លាបព្រិលដែលបើកបិទបើកឲ្យខ្យល់មុខហ្នឹងគឺបិទចិត្តឆឹងតែចំណែកទៅកញ្ចក់វាចំហអញ្ចឹងយើងផ្លាស់ប្ដូរម៉ូទ័រមួយហើយយើងដោះយកឆេងចេញយកមកលាងមកឃើញដោយស្ទះណែនហើយកញ្ឆេងនេះលាងហើយគឺពុកលិចសាតកើតទេអញ្ចឹងផ្លាស់ប្ដូរកញ្ឆេងថ្មីហើយរួចរាល់លាងស៊ុំស្អាតបិទប៉ង់ថ្មីហើយខ្យល់ចេញលះហើយ